ស្តីអ្នកគ្នាអញ្ចឹងនេះជាដងមួយ model ទៀតហើយដែលខ្ញុំយកមកហើយមកនេះគឺមួយកេសអ្នកគ្នាហើយមួយកេសនេះគឺ10ដើមហើយប្រភេទដងនេះដែរគឺប្រភេទដងសាច់កាបោនស្អាតប៉ុន្តែមិនមែនសាច់កាបោនខ្វែងទេអ្នកគ្នាជាសាច់កាបោនរលោងហើយប្រវែង2ម៉ែត្រ10ហើយពណ៌ក្រហមលេខខ្មៅដងនេះស្អាតបើសិនជាបងបងដែលគាត់ធ្លាប់លេងដងនេះគាត់ដឹងហើយសមត្ថភាពយកត្រីរបស់វាគឺមកសមរម្យយើងអាចលេងបានហើយតម្លៃក៏ល្អដែរបងបងតម្លៃ10រៀល10រៀល បងបងអាចមើលបានហើយសាច់វាក៏ក្រាស់ល្មមសម្រាប់បងបងយកទៅលេងត្រីស្រែត្រីបឹងអីបានមួយអែមដែរបងបងហើយប្រវែងវាគឺ2ម៉ែត្រ10ក្រាមលេង8ទៅ20ក្រាមបងបងប៉ុន្តែបងបងអាចលេងនុយស្រស់នុយជ័រក៏ដូចជានុយផ្លាស្ទិកបានហើយអត់បញ្ហាទេចឹងស្អាតមើលសាច់ដង detail មួយមួយបងបងអត់មានបញ្ហាទេសម្រាប់លេងត្រីមកល្មមល្មមដោយសារដងនេះមិនមែនប្រភេទលេងត្រីខ្នាតគីឡូទេបងបង ចឹងហើយបើយើងទៅយកលេងត្រីខ្នាតគីឡូក៏ដូចជាចុះតលេអីប្រហែលជាអត់កើតទេចឹងយើងអាចលេងបានត្រីស្រែត្រីបឹងត្រីស្រែតាមស្រែយើងគឺ the best មែនតើចឹងហើយយើងចូលមកបាន10ដើមហើយសម្រាប់អីវ៉ាន់នៅប្រឈរនោះគឺប្រហែលជា20ដើមជាងដែរខ្ញុំដាក់ចន្លោះចន្លោះទេដោយសារតែប្រដាប់ដាក់យើងមានដល់2ហើយនៅក្រោយមានមួយទៀតចឹងហើយខ្ញុំដាក់ចន្លោះចន្លោះដែរទេខ្ញុំទុក space ដាក់អាអាដែលសល់ចឹងណា ចឹងហើយនៅនេះ10ដើមទៀតចឹងខ្ញុំបញ្ចូលរយៈៗតទៀតហើយដោយសារតែវ៉ាន់នេះទឹកបញ្ចូលចឹងហើយទឹកបានថតជូនបងបងមើលពី model ដងគឺស្អាតបងបងហើយតម្លៃល្អដែរតម្លៃត្រឹមតែ10ដុល្លារទេចឹងបងបងអាចមកមើលដល់ទីតាំងក៏បានកំងតាមអនឡាញក៏បានហើយសម្រាប់ដុំយើងក៏មានគួរសមដែរដុំយើងនៅសល់ប្រហែលជាជិត10គ្រាប់ដែរមានជិត10គ្រាប់គឺ10គ្រាប់10គ្រាប់11ទៅ12គ្រាប់ដែរហើយសម្រាប់ខ្សែក៏មានប្រហែលជា10គ្រាប់ដែរខ្សែមាននុយជ័រ តូចតូចនៅជាន់នោះ6000 6000បើសិនជាបងបងមកដល់ទីតាំងគឺ6000 6000ហើយនៅជាន់នោះខ្ញុំបង្ហាញឲ្យមើលនៅជាន់នោះគឺជាប្រភេទនៅជាន់តូចទេនេះនៅជាន់នោះគឺនៅជាន់ទូចប៉ុនមេដៃខ្ញុំហើយវាមានកាក់ពីរទម្ងន់វាក៏មិនសូវជាធ្ងន់ណាស់ណាដែរគ្រាន់តែយើងអាចលេងបានហើយតម្លៃល្អតម្លៃត្រឹមតែ6000រៀល6000រៀលទេ1ដុល្លារកន្លះយើងណាយើងអាចលេងបានហើយប៉ុណ្ណឹង ហើយសម្រាប់ទីតាំងខ្ញុំក៏មានទីតាំងផ្ទាល់នៅផ្ទះខ្ញុំស្រេចតែម្ដងហើយចាខ្ញុំក៏លក់ទូរស័ព្ទចឹងបងមកអាចទិញ case ទិញ screen ក៏ដូចជាអឺដូរ screen ទិញ case ហើយមានដូចសាកដុំសាក power bank អីចឹងជាដើមនិយាយទៅ accessory ទូរស័ព្ទហ្មងគាត់មានលក់ហើយក៏មានលក់ទូរស័ព្ទដែរទូរស័ព្ទយើងក៏មានគួរសមដែរគ្រាន់ថានេះគាត់រើយកទុកខ្លះហើយចឹងហើយក៏មានគួរសមចឹងមិនថាបងបងត្រូវការសទូចក៏ដូចជាដុំដង ហើយនៅជាប់អីទេខ្ញុំមានលក់ហើយក៏មានទូរស័ព្ទដូចគ្នាទីតាំងយើងមានច្បាស់លាស់នៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យផ្លូវពីផ្សារសមាគមចុះមកប្រហែលជា100ទៅ200ម៉ែត្រកែងទី1បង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 អាចមករកបាននៅទល់មុខសំណង់ទីម៉ាប់មកដល់ឃើញហាងលក់ទូរស័ព្ទហើយក៏ដូចជាដាក់ដងស្ទូចនៅហ្នឹងហើយបងបងអាចមករកដល់ទីតាំងបានអញ្ចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងឯងអរគុណច្រើនជួបគ្នាវីដេអូក្រោយបងបង។